ខ្ញុំមិននិយាយពីពូជកំណើតរបស់វាហើយក៏មិននិយាយពីកម្រិតការសិក្សារបស់ក្របីខ្វាក់រូបនេះដែលខ្ញុំមិនអាចទទួលវាថាជាមេដឹកនាំខ្មែរជានាយករដ្ឋមន្ត្រីខ្មែរព្រោះវាគ្មានគុណសម្បត្តិជាប្រមុខប្រទេសកម្ពុជាទាល់តែសោះយើងទាំងអស់គ្នាដឹងទៅហើយថានេះជាអក្រិតជនវាគឺជាឃាតករវាធ្លាប់សម្លាប់ខ្មែរសម្លាប់ចាមក្នុងឋានៈជានាយទាហានខ្មែរក្រហម ប្រយុណហាណយខ្ញុំមិនបាច់លើកយកភាពថោកទាបបាទជាចៅលួចមិនរបស់វាកាលពីកុមារភាពមកនិយាយផងទេរីហើយវាបានទទួលការទុកចិត្តពីពូអាកន្តូបដែលលើកតបជួលមកលោកលួយកម្ពុជាដែលវាជាកូនចិញ្ចឹមរបស់ខ្មោចលោកប៉ែនសវណ្ណមុននឹងក្បត់ប៉ែនសវណ្ណឡើងថ្នាក់ជាកញ្ចេះយួនពេញទី ក្នុងឋានៈជានាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ1965រហូតមកហើយខ្ញុំផ្ដល់កិត្តិយសវាដោយមិនដេកបានបើវាធ្វើជានាយករដ្ឋមន្ត្រីទី2នៅឆ្នាំ1969កដោយសារតែវាប្រើល្បិចកលគំរាមផ្ដាច់ខេត្តខ្មែរទៅបញ្ចូលជាមួយនឹងយួនក្រោយតែវាចាញ់ឆ្នោតគណបក្សហ្វុងស៊ិនប៉ិចនោះហើយនៅអាណត្តិទី2វាឈ្នះឆ្នោត នៅឆ្នាំ1968ក៏ក្រោយដែលបានធ្វើបដិវត្តសម្រាប់មេហ្វុងស៊ិនប៉ិចអស់មួយគំនូកាលពីខែកក្កដាឆ្នាំ1997ហើយបង្ក្រាបបាតុករដែលតវ៉ាភាពមិនប្រក្រតីនៃការបោះឆ្នោតឆ្នាំ98នោះព្រោះអាខ្វាំងវាឈ្នះដោយសារវាទិញសញ្ញាឆ្នោត បង្ខំឲ្យបោះឆ្នោតឲ្យវានឹងលួចសញ្ញាឆ្នោតត្រង់ៗតែម្ដងនៅអាណត្តិក្រោយមកទៀតក៏ដូចតែគ្នានឹងវាមិនដែលឆ្នះឆ្នោតឲ្យបានច្បាស់លាស់ត្រឹមត្រូវប្រកបដោយតម្លាភាពអីនោះទេបាទជាពិសេសនៅឆ្នាំ2018គឺអាស្វាខ្វាក់មួយនេះវាបានប្លន់យកជ័យជំនះទាំងកណ្ដាលថ្ងៃមែនទែនគឺនៅពេលល្ងាចថ្ងៃរឹកសញ្ញាឆ្នោតនឹងតែម្ដង បានមានហេតុផលច្រើនទៀតណាស់ដែលធ្វើឲ្យខ្ញុំមិនអាចផ្ដល់កិត្តិយសដល់មនុស្សដែលអះអាងថាវាជាខ្មែររូបនេះខ្ញុំហាក់ដូចជាជឿវត្តអើដែលបានប្រាប់ខ្ញុំថាឪពុកអាខ្វាងគឺតានាងជាយួនមកពីស្រុកយួនទៀតផងបាទប្រព្រឹត្តិការរបស់ពួកវាមិនឃើញត្រង់ណាដែលវាការពារផលប្រយោជន៍របស់ជាតិខ្មែរទៅតែសោះឃើញតែវាកាប់សម្លាប់បញ្ជាឲ្យគេកាប់សម្លាប់បង្ក្រាបជនជាតិខ្មែរធ្វើតាមបញ្ជាយួនដែលវាប្រកាសថា បង្ក្រាបជនជាតិខ្មែរធ្វើតាមបញ្ជាយួនដែលវាប្រកាសថាវាដឹងគុណរាប់ម៉ឺនឆ្នាំស្អីមិនវានឹងហើយចង្រៃនេះជាកញ្ចេះយួនហើយដោយលោកអ្នកនាងជ្រាបហើយយួនវាមិនដែលទុកកញ្ចេះរបស់វាជាគ្នានោះទេវាប្រើទៅតែអស់សាច់កាលណាអស់ប្រយោជន៍ហើយវាក៏នឹងរលាស់ចោលបោះបង់ចោលមិនខុសពីក្រូចឆ្មាដែលគេច្របាច់អស់ទឹកហើយគេចោលសម្បកឬ ដោយស្ដាច់សៀនុធ្លាប់មានបន្ទូលថាវានឹងត្រូវយួនខ្ជាក់ចោលដោយក្របផ្លែប៉ោមផ្លែសេរីដែលគេស៊ីតែសាច់នោះប្រកបណាស់គុនសែនអាយុ65ឆ្នាំហើយវាមិនមែនក្មេងៗដោយវានឹកស្មានោះទេដែលវាអួតអេងអាងថាវានឹងអាយុវែងដល់90ឆ្នាំនឹងក៏គ្រាន់តែជាគំនិតពងប្រាថ្នារបស់មនុស្ស ដែលមានទ្រព្យសម្បត្តិមានអំណាចចង់ធ្វើអ្វីក៏បាននៅក្នុងអាណាចក្ររបស់វាដែលវាបានក្តាប់ក្តោបអំណាចពេញលិញទៅហើយនោះការពិតវាជារឿងផ្សេងទៀតបាទហើយលោកនេនជាទីមេត្រីមានមិត្តរបស់ខ្ញុំម្នាក់បានសួរខ្ញុំថាតើខ្ញុំគិតថាស្ថានភាពស្រុកខ្មែរនឹងទៅជាយ៉ាងណាបើអាខ្វាងវាប្រកាសស្លាប់ចាប់មិនឈ្នះនៅឯសង្ហបុរីនោះ បាទខ្ញុំក៏ដូចជាលោកអ្នកនាងដែលជាខ្មែរអ្នកជាទូទៅផងដែរគឺខ្ញុំចង់បានការផ្លាស់ប្ដូរចង់ឃើញកម្ពុជាជាប្រទេសឯករាជ្យមានអធិបតេយ្យពេញទីមិននៅក្រោមអំណាចរបស់ប្រទេសណាតែប្រកបណាស់អ្វីដែលយើងចង់បាននិងអ្វីដែលយើងអាចនឹងបានទទួលនោះវាច្រើនតែជារបស់ពីរផ្សេងពីគ្នាយើងទាំងអស់គ្នាដឹង បើមិនដឹងទេក៏គួរដឹងហើយថាអាខ្វាងវាគ្រាន់តែជាលបឡែឬក៏ជាវាំងនូនបិទបាំងមិនឲ្យឃើញពួកអាកន្តូបដែលគ្រប់គ្រងកម្ពុជា
នៅពីក្រោយខ្នងតាមរយៈក្រុមកញ្ជះវានៅក្នុងគណៈបកប្រជាជនកម្ពុជាដែលកម្ពុជាតែឈ្មោះនោះពួកអនេះវាប្រជែងគ្នាកាប់កើបបឺតបូមយកធនធានពីមេដាកម្ពុជាយ៉ាងឥតប្រណីដោយអំណាចដែលវាមានវាឲ្យកូនចៅវារកស៊ីសាច់កណ្ដឹងចិត្តបាទគ្មានច្បាប់គ្មានទម្លាប់ពុករលួយពីពេញរឿងហ្នឹងអ្នកណាក៏គេដឹងលោកអ្នកណាដែលមិនដឹង គឺមានតែសុំក្រឡុំជាមួយនឹងពូវាប៉ុណ្ណោះឥឡូវចូលដល់ second generation ណាជំនាន់ទី2ដែរហើយគឺសម័យកូនកូនពូអាកញ្ចាស់កញ្ចាស់រត់ដល់ខ្លួនចេញឬក៏ងាប់ទៅបណ្ដាបណ្ដាហើយយើងឃើញមានតាំងតែពីសពែកខ្សែភូថងជាសុតជាស៊ីមសុកអានហុកឡងឌីលឹមធីសុកសែមសុមនិតឌីដនបាទចាស់ចាស់ងាប់ឲ្យរពុយហើយបើ មិនដឹងថាទេក៏ចាំតែថ្ងៃងាប់នឹងដូចជាថានំហងយុទ្ធភូថងហើយមិនយូរទៀតហេងសំរិនក៏នឹងទៅជួបយមបាលបើមិនដឹងថាទេក៏ជិតងាប់ហើយមានងួនញើដែលមិនព្រមក្រៅពីកៅអីអនុប្រធានសភានៃពេលណាសិនការគង់សំអល់ឌីតមន្ត្រីលក្ខណៈបាទពួកក្នុងគណៈកម្មការកណ្ដាលគណៈបកយួនបង្កើតជាពិសេសពួកចាស់ចាស់ បណ្ដឹងអាណាខ្លះនឹងបានឡើងមកជំនួសអាខ្វាងក្នុងករណីអាទេរិឆានមួយនេះវាស្លាប់នោះឡើយសួរខ្ញុំថាតើស្ថានភាពស្រុកខ្មែរនឹងទៅជាយ៉ាងណាខ្ញុំគិតថាមានច្រើនសេណារីយ៉ូណាស់បាទហើយក្នុងនោះមានសេណារីយ៉ូមួយដែលអាចកើតឡើងបានគឺការជាការពិតបានគឺនឹងមានរដ្ឋប្រហារហើយអាលេដឹកណែប ជាហ៊ុនម៉ាណែតនឹងវានឹងឡើងធ្វើជានាយករដ្ឋមន្ត្រីគ្មានអ្វីអាចរារាំងមិនអោយពួកអាកន្តោក្នុងឯកសណ្ឋានកងយុទ្ធពលខេមរៈភូមិន្ទវាធ្វើរដ្ឋប្រហារហើយបន្តប្រថាភិបាលយោធាមួយឡើងនៅកម្ពុជានោះឡើយដែលជារដ្ឋាភិបាលកញ្ចេះយួនតទៅទៀតបាទសព្វថ្ងៃនេះអាខ្វាងវាត្រៀមស្ថានភាពបែបនេះរួចស្រេចទៅហើយគឺវាប្រមូលផ្ដុំ អំណាចយោធានៅក្នុងកណ្ដាប់ដៃគ្រួសាររបស់វាមេធាវីមេប៉េអឹមបើមិនមែនជាសញ្ញាវាទេក៏ជាសន្លងដងក្ដាររបស់ពួកវាដែរសុខសៀមជាគំរូអក្រក់ឲ្យពួកក្នុងរបបទេរិឆានវាធ្វើត្រាប់តាមបាទពួកនេះឃើញថាឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូឆានិងប៉ាពួកធ្វើបានពួកវាក៏គិតថាវាអាចធ្វើបានដែរគឺធ្វើបដិវត្តរដ្ឋប្រហារ ហើយឡើងក្តាប់អំណាចគណៈដែលប្រទេសដទៃទៀតគេដកខ្លួនចេញពីអំណាចយោធាមកជាអំណាចស៊ីវិលតែសៀមក្តីហើយអនាគតអាចនឹងមានខ្មែរមួយទៀតនឹងធ្វើអញ្ចឹងបាទកាលពីម្សិលមិញមួយនោះលោកប្រធានាធិបតីដូណាល់ត្រាំរហូតដល់ទូរស័ព្ទផ្ទាល់ខ្លួនបានយាយជើញលោកប្រយុទ្ធចន្ទ្រាឲ្យទៅសហរដ្ឋអាមេរិកដើម្បីទៅសន្ទនាគ្នាជាផ្លូវការទៀតផងមិនដឹងថានៅទៅនិយាយគ្នារឿងអី ឯកឧត្តមសេតកិច្ចខ្លះហើយនឹងជាពិសេសរឿងកូរ៉េខាងជើងបាទព្រោះមើលទៅប្រហែលជាមានបញ្ហាហើយយើងឃើញថាលោកដូណាល់ត្រាំបាននិយាយនាយករដ្ឋមន្ត្រីថៃហើយនឹងសង្ហបុរីតែ២នឹងទេអត់ទៅអាចនឹងត្រូវការការគ្រប់គ្រងបាទបើសិនជាមានការប្រទូកផ្ទះគ្នាជាមួយនឹងកូនប្រទេសតូចព្រោះថា មិនថាចិននិយាយយ៉ាងណាក៏ដោយក៏ប៉ុន្តែចិននៅតែរក្សាគឹមចុងអ៊ុនឬកូរ៉េខាងជើងនឹងទុកជាគ្រឿងតថ្លៃបាទជាគ្រឿងតថ្លៃយើងឃើញថាទៅសង្ឃឹមថាប្រចាំប្រទេសគេនឹងមកជួយគៀបសង្កត់អ្នកណាដែលមិនគោរពលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះវាមិនខុសពីសង្ឃឹមផ្កាយលើមេឃនោះឡើយបាទជាមួយនឹងលោក Donald Trump គ្មានអ្នកណាអាចទាយបានទេថាលោកគិតយ៉ាងណានៅក្នុងចិត្តនោះម្ដងលោកថាលោកជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមិនមែនប្រធានាធិបតីរបស់ពិភពលោកលោកចង់ធ្វើឲ្យអាមេរិកក្លាយទៅជាប្រទេសដែលអស្ចារ្យ Great again បាទជាប្រទេសខ្លាំងក្លាដូចដើមដាវីងបាទលោកថាលោកមិនមែនជាប្រធានាធិបតីរបស់ពិភពលោកតែលោកក៏បានបញ្ជាឲ្យបាញ់កំជួយ Missile Minute Man មួយក្រាប់តម្លៃរាប់លានដុល្លារដល់ទៅ50-60ក្រាប់ទៅលើបលានយន្តហោះប្រទេសស៊ីរីព្រះហើយលោកក៏មានជាឲ្យ
gong top American, ba mình tha chia yuan ho chia cặp bao mực tức rồi còn chia cặp bao bò tàu giống cặp bao đặc yuan ho ấy nữa qua mốc tàu cắn ốp trip Korea đó tận đó là hài và ai nâng miền rừng kềm rứa ai nâng mình miền rừng kềm ta American cặp bạn tàu bơi chôm mốc nâng Korea kháng chương rồi bỏ away the low John McCain how a Khmer can thoát chấm cuột the crazy fat kid Kim Jong Un giám viết cam viết chia sập ngay cơ ban học chô từ nồng đốc chân bị căn ai ai nên chô đại chô chương chỉ môi nâng ảnh đích mê ca dê bế rù xí lạc bụt tin tiệt phong tôi chứ nè vụ mê đồng nôn này rồi bọc đề rì chán tì bì và chấm đoàn cái đó ấy hàng mục ní ở phía khoa học tàu nâng mình bạch phương American của bạn mình bạch phương Europe của bạn cứ miền cùng rù bì Philippines របស់ប្រធានាធិបតីឡប់ឌូទេណូហើយបាទសម្រាប់ខាងភេកីប្រឆាំងរបស់យើងយើងឃើញមានគណៈបកសង្គ្រោះជាតិតែមួយប៉ុណ្ណោះដែលយើងអាចផ្ញើក្តីសង្ឃឹមបានខ្លះតែតាមមើលមើលក៏នៅមិនទាន់ខ្លាំងក្លាដោយពេលដែលលោកសំរងស៊ីត្រឡប់ចូលស្រុកនៅមុនការបោះឆ្នោតឆ្នាំ2013មិនដល់មួយសប្តាហ៍នោះ ការគណៈបកប្រឆាំងសព្វថ្ងៃនៅតែខ្លាចពួកដេរីឆានក្នុងគណៈបកប្រជាជនដែលមិនមែនប្រជាជនខ្មែរគឺមិនសូវហ៊ានធ្វើសកម្មភាពខាងក្រៅដូចជាការចូលរួមបាតុកម្មនៅក្រៅប្រទេសក៏លែងហ៊ានអស់ដែរបាទព្រោះពួកអាខ្វាងវាបានយកតុលាការជាឧបករណ៍សម្រាប់បំបាក់ស្មារតីគ្រប់ជំនាញបាទវាចាប់ដាក់គុកអស់មួយចំនួនទៅខ្លាច តាមពិតលោកសំរងស៊ីដែលខំរហូតហើយម្ដងទៀតគួរតែបដូរជំហរឈប់ត្រជាសរក្លាហានឡើងបើខ្លាចពួកអខ្វាងហ៊ូហេតុពេកក៏មិនកើតប្រកបណាស់គ្មានអ្នកណាចង់ស្លាប់ទេក៏ប៉ុន្តែបើសិនជាយើងរស់នៅដោយអពយុះបាទគេថាកំសាសູ້ស្លាប់ល្អជាងមកស្លាប់ទៅគេសរសើរយើងថ្មីបើយើងមិនចង់បានវិរៈបរោះបច្ឆាមរណៈដោយលោកកែមលី នេះស្ដាយបាទតែលោកសំរងស៊ីនៅមានជីវិតនៅឡើយគួរតែចាប់ដើមបង្រួបបង្រួមខ្មែរនៅឯនីសមុទ្រនៅគ្រប់ទ្វីបស្ដាប់គេបាទស្ដាប់គេហើយជួយរួមជាមួយគេដឹកនាំគេទៅដូចជាមេក៏បានគ្មានអ្នកណាគេថាអីទេគេអស់ហើយប៉ុន្តែលោកត្រូវចេះស្ដាប់អ្នកដទៃហើយបង្កើតជារដ្ឋាភិបាលក្រៅស្រុកមួយឡើងបាទរដ្ឋាភិបាលចៅស្រុករដ្ឋាភិបាលនិរទេស លោកធ្វើសកម្មភាពតែម្នាក់ឯងនៅអឺរ៉ុបនោះមិនគ្រប់គ្រាន់ទេគួរតែបង្កើតរដ្ឋាភិបាលនិរទេសហ្នឹងគឺការតវ៉ាទាមទារប្រឆាំងវត្តមានយួននិងរបិចកលយួនដែលជ្រៀតជ្រែកមកក្នុងប្រទេសកម្ពុជាឥឡូវនេះខ្ញុំសូមជូនសេចក្តីថ្លែងជូនដំណឹងមួយរបស់លោកប្រធានថៃរបស់ថៃនៃសហព័ន្ធខ្មែរកម្ពុជាក្រោម ស្ដីពីសកម្មភាពរបស់លោកនឹងបញ្ហាផ្សេងផ្សេងមួយចំនួនពាក់ព័ន្ធនឹងសហព័ន្ធដល់ធំនិងសំខាន់មួយនេះតើចំនួនផ្ទៃក្នុងខណៈនេះដើរទៅដល់ណាហើយអ្នកណាជាអ្នកគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រោមពិតប្រាកដមិនសិនមានលិខិតរបស់ខ្មែរបារាំងដែលខ្ញុំយកមកអានតែគេផ្ញើតាំងតាពីថ្ងៃចូលឆ្នាំខ្មែរថ្ងៃទី14 ខែមេសាខ្ញុំទទួលលោកប្រធានាធិបតីហ្វ្រង់ស្វាហូឡង់គេតវ៉ាចំពោះការតែងតាំងស្រីយួនឲ្យធ្វើជាអាយអាក្រិតទូតរបស់ប្រទេសបារាំងប្រចាំកម្ពុជាដែលក្នុងចំណោមអ្នកចុះហត្ថលេខាលើលិខិតនោះក៏មានលោកថាច់វៀនចូលរួមផងក្នុងឋានៈជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រៅតើអ្នកណាជាប្រធានមែនទែនបាទការតស៊ូមួយទល់នឹង13របស់លោក ថៃកប់ថៃមានសង្ឃឹមឈ្នះឬចាញ់បាទទាំងអស់នេះសូមអញ្ជើញស្ដាប់លោកថៃកប់ថៃលោកអធិបាយវិញបន្តិចបាទអរចាចាយជួយស្ដាប់ដំណើរកិច្ចការក្នុងអាទិត្យនេះចុងអាទិត្យនេះឬក៏អាទិត្យក្រោយនេះថ្ងៃទី1ក៏ខ្ញុំទៅសម្ណៅមានរឿងកិច្ចការទី មួយជួបជាមួយគណៈកម្មការខាងសិទ្ធិមនុស្សយើងហៅថា Human Rights Commissioner ហ្នឹង
ដែលបញ្ហាដែលមាននៅកម្ពុជាក្រោមថ្មីថ្មីនេះគឺក្នុងឡុងពេលចូលឆ្នាំរឿងដែលពួកយួនរអុកឡុកវត្តទីវត្តនៅខេត្តព្រះសត្តាំងនឹងរឿងមួយត្រូវទី2ក៏ទទួលនឹងយួនអីចោលហៅទៅអង្គការជនភៀសខ្លួននោះនៅស្នើនឹងដែរដើម្បីជម្រាបអំពីបញ្ហាបងប្អូនខ្មែរក្រោមដែលភៀសខ្លួនរស់ស្រុកថៃហើយជាពិសេសអ្នកដែលមកយូរយូរ ដែលភៀសខ្លួនរស់ស្រុកថៃហើយជាពិសេសអ្នកដែលមកយូរយូរដូចជាគ្រួសារប្អូនលោកគ្រូទុំសខនដែលមកជិតបួនដប់ឆ្នាំទៅហើយអញ្ចឹងយើងចង់ឲ្យពួកគាត់ទាំងបានទៅតាំងទីលំនៅនៅប្រទេសទី3ដូចជាយើងបានធ្វើជារៀងរាល់ឆ្នាំហើយបានមកបន្តបន្ទាប់ទៅនឹងមកខ្ញុំនឹងធ្វើដំណើរទៅប្រុសសាលទៅសភារ៉ុប នឹងយកបញ្ហានឹងទៅជម្រាបសមាជិកសភារបស់ពុយគ្នាចឹងដែរខ្ញុំក៏បានណាត់ជួបរួចស្រេចអស់ហើយនៅថ្ងៃថ្ងៃបុរសថ្ងៃបុរសទឹកក្រោយថ្ងៃទី11ព្រោះថ្ងៃទី11ចឹងហើយនឹងជួបក៏ពេលនោះទៀតដើម្បីឲ្យបងប្អូនយើងនឹងព្រោះលោកថៃវានេះឲ្យជាមួយអស់លោកមកចំនួនក៏ប្រទុះប្រទេសថា និយាយភាសាខ្មែរទៅឲ្យទទួលឲ្យគេស្គាល់ស្គាល់នេះថាមានបញ្ហាហើយបន្តរបស់ខ្សែគ្នាឯងនេះគឺតែគាត់ដើរប្រាប់គេប្រាប់ឯងជាពិសេសពួកជនជាតិស្បែកសខាងក្រៅខ្ញុំបានជួបណាត់ជួបហើយហើយគាត់ជួបនឹងលេខាធិការទូតរបស់អង្គការ UNPO នោះចង់ឲ្យគាត់ដឹងរឿងថាទីមានទីរឿងថាទីមួយកុំលូកដៃចូលបញ្ហាផ្ទៃក្នុងរបស់ខ្មែរក្រោមរបស់ស្នាក់ព័ន្ធ ទី2ការធ្វើអង្គការតាមដានមិនមែនសួរទៅលោកថៃវៀនទេគឺខ្មែរក្រមមិនមែនជារបស់លោកថៃវៀនឬក៏របស់អស់លោកមកចំនួនក្នុងទីកិច្ចការរបស់សមាជិកសមាជិកខ្មែរក្រមជុំវិញពិភពលោករួមទាំងបងប្អូនខ្មែរក្រមនៅក្នុងស្រុកផងដែលគេដាក់លើសេចក្តីសង្ឃឹមគេថាការជ្រើសរើសការធ្វើគឺសម្រាប់ទៅលើបងប្អូនមិនមែនអស់លោកណាជា ជាអ្នកអនាព្យាបាលដៃគោកទេដូចជាលោកសឹងសម្រាប់ហើយនាងសិនហ្នឹងហើយគាត់ប្រមាថមើលងាយប្រមាថថ្ងៃនេះគាត់បោតតបងប្អូនខ្មែរក្រមថាគ្មានសមត្ថភាពនេះគ្មានសមត្ថភាពទៅនោះគ្មានសមត្ថភាពអានេះជាភាសាមួយដែលមិនត្រឹមតែមើលងាយខ្មែរក្រមខ្លួនឯងទេគាត់ថាបើធ្លោឲ្យយួនបន្តការមើលងាយតរទៅទៀតហើយយើងមិនចង់ឲ្យមានវប្បធម៌ ដែលវាដោះដាល់រៀបដាល់ពីសង្គមខ្មែរយើងឃើញមកសតវត្សរ៍មួយទៀតរហូតដល់ខ្មែរក្រមនោះក៏នៅនាំគ្នាបន្តនៅវប្បធម៌ដែលលេចដងប្រទេសជាតិលេចដងសង្គមណាស់ហើយចុងក្រោយយើងខ្ញុំនឹងមានការជួបជុំគ្នាមួយធំគួសមដែរនៅវត្តពុទ្ធិវង្សកន្លែងវត្តបដិជគុណយន្តធានដែលលោកបាន ផ្ដល់ឲ្យកន្លែងដើម្បីឲ្យមានការជួបជុំគ្នារវាងបងប្អូនខ្មែរក្រោមហើយខ្ញុំជឿជាក់ថាមានអស់លោកបញ្ញវន្តខ្មែរនឹងក៏ចូលរួមដែរព្រោះបានអញ្ជើញគាត់ដើម្បីឲ្យគាត់ឲ្យយកបាល់សាតាមកជួបបាយនៃការអនុគ្រោះគ្នាចេះស្រឡាញ់គ្នាចេះចាប់ដៃគ្នាមិនខុសបន្តិចមិនរួចបាយខ្លងដាក់គ្នាចង្អុលដាក់គ្នាពីជើងទៅត្បូងទេអានេះគឺថាជាវិធីមួយដែលខ្មែរយើងមិនថាតែខ្មែរ នៅសុខស្មែនៅក្រៅសុខទេខ្មែរក្រមចូលទៅរៀនសូត្របានប៉ះដៃយកដៃប៉ះជើងយកជើងខាងគ្នាសបត់អោយពធូនីសូត្រទេគាត់មានចាំឲ្យឃើញអញ្ចឹងហើយយើងខ្ញុំបានព្យាយាមអញ្ជើញលោកថៃវៀនហ្នឹងគឺថាគាត់នៅតែបដិសេធអញ្ចឹងប្រហែលជាគាត់មកជួបខ្ញុំខ្លាចពធូនីសូត្រព្រោះយើងអត់ដឹងដែរហើយបងប្អូនមកចំនួនរឿងមួយដែលពួកគាត់បន្ថែមតិចដើម្បីចាប់ចប់ ចឹងមួយពួកគាត់នាំគ្នាធ្វើខុសទៅទៀតហ្នឹងគេថាអ្នកដែលចង់ធ្វើប្រធាននោះច្រើនគ្នាតែពីថ្ងៃទី30ខែ4សូមបញ្ជាក់ថា30ខែ4ជាថ្ងៃដែលពួកកុម្មុយនិស្តយួនយកគ្រប់គ្រងប្រទេសយួនទាំងមូលនៅទាំងនៅកម្ពុជាក្រោមផងថ្ងៃ30ខែ4ក៏យកថ្ងៃហ្នឹងជាថ្ងៃល្អរបស់ពួកគាត់ អ្នកដែលចង់ធ្វើប្រធានបានធ្វើទេគាត់ថាគាត់លើកឲ្យលោកប្រាក់ស្រីគាត់ជាអ្នកធ្វើប្រធានវិញហើយមួយមួយគាត់នាំគ្នាដើរប្រកាសប្រកាសចោតប្រកាសខ្ញុំហើយមិនមែនខ្មែរក្រមមិនកើតនៅកម្ពុជាក្រោម
Nắng cái chuyện riêng mỗi ta buộc quật cho nó buộc quật thế, mấy cho lục lấy vật nắng bàn cho bị tận nam mà tới quốc miền tịch lắm. Nắng cái chuyện riêng mỗi ta nè chẳng thưa bát thiên hay thiên vừa nên lui tịch lại mỗi tập tục lại mỗi lui tịch lại mỗi tập tục lại mỗi mình bán chỉ cho rất nè đặt lòng sự cấm việc làm bàn sự riêng như chớ. Thiên sạp vô này, cái thật cả riêng chóm, bóng sáu, và bóng vốn chung với những phục lúc, bóng trạng, bóng cá rọp vốn rọp mơn, cái tuổi tử vinh, phụ quật phụ chìa lập bệnh, lọp lại chìa lập bệnh, lên lập bệnh, bật băng nấu, bây rương, để chúng ta chúng riêng chán xa nó hay. Rồi lương tí mũi cứ quật quản tờ dùn, đã có tầm lâm cốc bê và liệt đó, tham viên ông ca cái quản tờ đó. Nâng chân cái thật là phụ quật nô tình dưới chân rương phí phí cái thật thật cái ca rọp mơn rọp sáng chẳng thì trạc tình dục tuôn rọp sáng đó là phụ quật không tình lắm hay còn chẳng đứng lưu rương ổn hình thiết để bọn tôn kì ai lưu trực phứ cái thật tôi chỉ rương bọc ra rương phí bấy cứ rương tình lắm ẩm nai chúng ta ẩm nai đó là liên lục xương hua để có dấu kể để tốn có lúc dân tốn nó dấu mơ mới chẳng lọc lại mình sẽ thua cả bỏ sáu tại anh tăng luôn anh chẳng nhận cực rộng xã toàn nên người ta chỉ riêng mới chẳng rất mình lỡ xâm ra nông dân công chỉ phải xác nông rương là khả năng cực rộng chẳng đó vâng, sử dụng mơ phân năng bác nhâm bàn xua lục thanh ngọc thạch thả ta nâng miên cả chuộc mục nia chủ mùi mà kháng tiết nằm mấy đọt sai bà nhà bảo giả quấn ta rư tê lục thanh ngọc thạch bà mình chạy cho ba thả lốp râu ca ở chuộc nia cứ tôn mục nia tâm rong phát à phát bà mano à mano ai nâu chùm quân vất tâm miên rồi bà bọn ôn khmai kráo này chia mà chạy giả quấn bích bà gắt lúc mình prom chuốc tam tu rửa sạch rồi có tu rẽ sân để sạch anh nội thế bà trong đầu tình dẫn là đã bọn con chắc thật trong mình chỗ ruộng cứ mình chỗ ruộng nó không tu rẽ sân ở bát sự tiếp telephone mình men chia được chi xa tỏ sai chứ được trong dễ chấm cái thằng bà nhạc mà trăng mình chết hiến lúc đáy nó tức từ nó phú và nó lúc ngó xe tờ bà nhạc mà trăng lúc tức ạc liệt đi ไอ้เป็นเนี้ยเดยังดำตึกน้อยลูกต้องออกเนี่ยน้ำเตรียมมาตึกสมน้อยนั่นคือตึกระบบวางทนายวางโอนทนายกราวนายวางโอนทนายได้กี่ความเท่านะฮะยังมันเอาจมพมุกี้ยังเห็นลูกดิลูกเราใช้แต่ยังบานเพื่อให้ทาเรื่องนุ่งเวียนตึกประกาศดิดังเวียนโจดาวสำนักการนั่งให้ประธานเอาติงจังดินั่นก็จะเรื่องมวยไทยกร้อยก็คือสลับคนเองใช่จู่ๆจะถ้าบอกโอนไทยกร้องมันแมนหลงงงมือมันเคยโดนโลกเมียงเส้นโลกเส้นกับรายจังบานประมาทมือนี้เลยที่แต่ไทยกร้องกินมันเยอะกินใจกินดังได้มันแมนต่อหลงงงออกเจ็บไปบางทีหลงงงมันแมนตั้งปีสมัยโดนออกงานเสื่อมคุยเมาขมิ้นองกาถ้าไปยืดเจี๊ยบต้องกินคอมน้องเนี่ยไทยตอนไทยรซาเราพูดมาเราเปลี่ยนไปจากวันนี้นั่นก็จะเรื่องมวยได้ก็ตั้งท่าก็ไม่กล้องปลุนไอ้ให้ชกเป็นตอนน้องเมียบุญมีไม่กล้องเจ้าพิศานั่งเหมือนแมนจีพิศาแนจีบในยงพิศาเหมือนแมนจีพิศาสำหรับไอ้ทำไมนั่งรู้ที่จีพิศาจะลุกผมไปผมบ้านั่งจังตัวจิตรจังก็ทอดทัวร์ตำนางรีฟองส่วนติดโนปฏิคมาไอ้ปรากฏประกาศนั่งแมนกระดาปะนั่งซึ่งตลอดเลยดิอย่างนั้นยังจอมจังหวัดประตูแต่ตรงรามมาตั้งแต่กูนเจ้านั่งไปยับแล้วนั่งบานเวียนเรียปะนะจำส่วนท่าตาเรื่องชั่วประกายใบบักเนี่ยนี่หนึ่งโอ้มันลายตอนดอลปีหน้าใครหน้าชั่งหน้าตื่นดอสไลบ้านโลกไทยงงไทยอธิบายวิชัยจำพวกย้ำจำสมัยจะเลือกสมาชิกที่เลือกสมาชิกสมาชิกก็บานฟื้นอีกชั่วบานจะเรียบจังเปลี่ยวเลี้ยวมาดองช่างฟื้นการส่งตัวมาดองตัวไปมีคอสโตรก็ต้องดึงบานเยียดตาตาตาเด็กขัดกับสมาชิกสมาชิกตามสาขาพญาโตจูนก็ต้องไปเอาหมอกใจแค่นี้ก็ปฏิเสธการฟื้นในจอยชาชาทำไมก็ปฏิเสธก
ការធ្វើជាមួយដើម្បីឲ្យប្រជាជនហុកសវណ្ណដែលជាមនុស្សម្នាក់មានការគោរពពីសង្គមខ្មែរនិងខ្មែរក្រមជួយសម្រួលក៏ពួកគាត់បដិសេធថែមទាំងប្រជាជនទីទីធម៌មកប្រជាជនក្រុងនេះហាមលោកមិនឲ្យចូលរួមទៀតតែថាជាយើងមនុស្សចរិតមិនល្អណាកាលណាក៏ដូចជាចង់ស្រួលគ្នាប៉ុន្តែទុយទៅវិញគេថាយើងមានការខ្លាចដោយសារមានរឿងស្អីមួយដែលមិនចង់ឲ្យគេដឹង ហើយរឿងទី3នេះគឺថាប្រជាជនមិនពេញកន្លែងលោកខ្ញុំជឿជាក់ថាលោកក៏ចង់ដឹងរឿងរ៉ាវអីអស់ទាំងនោះមិនចង់ទៅលោកជាខ្មែរដូចជឿអញ្ចឹងដែរហើយជាអ្នកដែលតែងតែមានចិត្តចង់ជួយឲ្យបងប្អូនខ្មែរក្រមបានរស់បានមានឈ្មោះនឹងគេឯងហើយចុងក្រោយសមាជិកសមាជិកាពួកគាត់នឹងធ្វើម្សាទៀតនៅថ្ងៃទី 5 ແລະខែ8ដែលមានការជួបជុំគ្នានោះយើងមានមនុស្សរាប់ពាន់អ្នកនៅពេលនោះហើយយើងមានគិតថាយើងនឹងតើយើងសម្រេចដំណើរតែទុកឲ្យពួកគាត់ណាក់ចេះដោយលោកនាងសិនលោកសិនសម្រេចថាពួកគាត់ណាក់ចេះឲ្យនៅតែគាត់ចឹងទៅហើយយើងអ្នកដែលមិនទៅចេះការពារជីវិតយើងការពារបងប្អូនខ្មែរក្រមកុំឲ្យយួនរឿងនេះកុំឲ្យយួនប្រមាទតែមិនគាត់ថាជាការចំក្រោយទេតែក៏មិនបានបាត់ទ្វារទេថាការ ដូចជាមានបញ្ញវន្តផ្នែកក្រមម្នាក់គាត់និយាយថាបើពួកគាត់មានបញ្ហាផ្ទាល់ខ្លួនរឿងចង់បានមុខមាត់ចង់បានតម្លែងចង់បានកិត្តិយសតែហ្នឹងគាត់វិលមកវិញប៉ុន្តែបើសិនតែពួកគាត់នៅទីប្រើវិញទីប្រើហ្នឹងបានន័យថាដាក់ក្រៅលោកដៃចូលតែហ្នឹងពួកគាត់មិនវិលវិញទេពួកខ្សាច់អត់ទៅរកឆ្នាំបន្សាបមិនបានពួកគេឲ្យឆ្នាំពុលលេផ្លៃហើយតែហ្នឹងគាត់និយាយអញ្ចឹង ແລະយើងតាមនឹងទៅចំពោះការធ្វើពិធីរំលឹកថ្ងៃបាត់បង់កម្ពុជាក្រោមបួនមិថុនា1949ដល់បួនមិថុនា2017ខាងមុខនេះខ្ញុំបានសួរលោកថាងថាថាលោកនឹងអញ្ជើញទៅចូលរួមដោយសំម្ដងឯអ្នកណាជាអ្នករៀបចំឬស្អីហ្នឹងលោកក៏ប្រាប់ថា ແມ່ນແມ່ນពួកម្នាក់អ្នកចាត់ចែងនោះពួកអ្នកហ្នឹងដើម្បីអ្នកហ្នឹងវាជាភារកិច្ចរបស់ជាតិអញ្ចឹងផងប្អូនគេមានការធ្វើជារៀងរាល់ឆ្នាំគេនៅតែធ្វើអញ្ចឹងហើយខ្ញុំមិនដឹងពួកនោះនរណាអញ្ជើញទេប៉ុន្តែតាមសាខាទាំងអស់ខ្ញុំតែគេអញ្ជើញចុងគ្រប់គ្នាគេដាក់ចន្លោះថ្ងៃគ្នាខ្ញុំមិនដឹងខ្ញុំបានទៅតែអញ្ចឹងជាភារកិច្ចខ្ញុំនៅតែទៅអញ្ចឹងពួកគេថាគេអ្នកបោះឆ្នោត ហើយពួកនឹងគេតែងតាំងថ្មីតែងតាំងលោកស្រីគាត់ថានឹងរឿងរបស់គេគេអត់ដឹងលឺទេថានឹងរឿងរបស់គេទេហើយពួកគាត់ណានឹងគាត់ធ្វើរបៀបណាគាត់ធ្វើទៅពួកគាត់ធ្វើប៉ុណ្ណេះខាងសហគមន៍លោកថៃចថានៅប្រទេសកម្ពុជាក៏ពួកគាត់ធ្វើរាល់ឆ្នាំអញ្ចឹងដែរមិនមែនណាបញ្ជាគាត់មិនមែនលោកត្រឹងមិនដឹងលោកត្រឹងយ៉ាងមកថៃមានបញ្ជាគាត់ទេចេះគាត់ថាជាទឹកចិត្តជាស្មារតីជាតិរបស់ពួកគាត់ នៅសុខស្វែងក៏ធ្វើអាហ្នឹងនៅមុខកម្រិតផងហើយកន្លែងផ្សេងៗទៀតក៏ដូចគ្នាដូចខ្ញុំបានជំរាបនេះគាត់ថាយើងកំណត់របៀបដូចតុងជាតិប្រទេសខ្មែរយើងអញ្ចឹងបានថាបពាជាជនដាក់គ្រប់គ្រងរដ្ឋាភិបាលអញ្ចឹងតុងជាតិនឹងកំប្រើព្រោះតុងជាតិវាជាតុងជាតិមិនមែនតុងរបស់មនុស្សម្នាក់ទេតុងរបស់បពាមួយទេរឿង ពលជាតិដូចគ្នាអញ្ចឹងមិនមែនពលជាតិរបស់លោកថៃវៀតមិនមែនពលជាតិរបស់លោកម៉ាន់រិនលោកតឹងយ៉ាត់នោះទេអញ្ចឹងឯងបងប្អូនតាមសមាជិកសមាជិកាដែលគាត់ធ្វើហើយគាត់ស្ងប់បានអញ្ជើញខ្ញុំទៅគាត់ខ្ញុំទៅព្រោះថាគាត់ណាស់បោះឆ្នោតឲ្យខ្ញុំហើយពួកគាត់តែងតាំងណាស់នោះតែងតាំងលោកស្រីវុឌ្ឍគឺប្រធានបោះពួកគាត់មិនអនុញ្ញាតណាស់នោះមិនមែនប្រធានបោះខ្មែរក្រមទេហើយគាត់ចង់ធ្វើអីគាត់ធ្វើទៅ អានឹងរឿងរបស់ពួកគាត់ទេបើបងប្អូនខ្មែរចង់ស្ដាប់ធ្វើស្បែកក៏អត់មានរឿងអានឹងមិនមែនស្បែកទេគេថាមានតែឈីសអត់មានគ្មានអានឹងអិនឌៀនហ្នឹងណាបាទយើងជាខ្មែរយើងសង្ឃឹមថារឿងក្នុងសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងអាចដោះស្រាយបាននៅពេលមិនយូរខាងមុខនេះដើម្បីបន្តជួយការពារសិទ្ធិរបស់បងប្អូនខ្មែរកម្ពុជាក្រោម ដល់អាកម្ពុជាក្រោមដែលយួនវានៅតែបន្តជិះជាន់ទៀតគាត់ធ្វើទុកបុកម្នេញមិនចេះចប់មិនចេះហើយនេះគឺជាលទ្ធផលនៃភាពជាខ្ញុំជាជះគេបាទនៅក្រៅអំណាចគេខ្លាយទៅជាផ្នែកមួយរបស់គេបើយើងបណ្ដាច់បណ្ដោយ
Cambodia can dial. I then cry the year, Cambodia crowd GP ban by Nina, proposed high June, Major Noon, Maroy Lienet, my main brand, Doc Lien Chiang Nung. We call Knish Kai Naba. A lonely name in the Slap Jetiko Braban, lonely name, dial Pratna Jump Trip, a beat of Naka, June Loon, a Munity, my people low, World Khmer Foundation. So, my join your mark on website about which you might be from low. Me and my GRE name was a magic that band Joe repeat at the end of Munity, and then it's a great year, some about same saying that. Japan, don't you name that Prasna Chang Chirita, Yang Tua Way Makanan, Kim Song Jim Rita, and I need Kanganaka Maka Munity that made him bad. Next race of Gontier, Longyan with Piaki, and Loki Swing, Samajet, Kampung Tapiyim, Rip Jump to Ban of Norkun. They had a certificate of appreciation. June Samajet, that ban, Bong Prat Ru ban, Jolui Mahai, and by Yoke, the Katpon Prajamshan ban, Phil Jung Sanamata Munity, ban the two Junui, Nashnam people not from Bini. I ban là chỉ bị cay bắt cứ gặp ban mình chẹt prap ban tổ tụi prap nâng lúc này nên ai vô tờ chụp cho mỗi lần tax return sản phẩm năm pi phân đập một pi đi ban bà ban muốn nâng chim riêng riêng ngày nay khiêm xong phải làm nọ cún cho bọn lộ vút thi prum pi trong Addison rất Illinois đã ban nhà ẩm nao y tầm nôn $30 mà đòi với chú khám ai bị phục lốt tạm rồi dạ PayPal bà và khiêm xong ông tiêu với nhiều đồng bọc ổn lúc này nếu mình đã sạc xong mệt ta chui cầm trô với chú dường phóng và mình chui lực bất chất nhóm sản xuất vết nhìn tế của mình thay thế bà tại dạng hơn xong rồi chui nhóm bằng lùi ở khmê khmê nấu ảnh sọc và khi chui thuê bí thi có bí thi cả rồi ní nên chúi upload cam một vị trí sai và chạm ngay nó pho mà cho mình ai nên tranh lưu luôn ai bàn ra khai thế và cho mình miền là tập hiệp rồi nhóm sắp ngay nên si à pra social security nên bàn mình bảo mạng cả hồ nông cách lại bê thay ấy là thiết từ từ ở đây và đối với nhóm xong ở quân lộn là nếu tục chỉ muốn